នៅក្នុងករណីឆេះឃ្លាំងស្តុកគ្រាប់ក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3នៃខេត្តកំពង់ស្ពឺស្លាប់មនុស្សចំនួន20នាក់លោកស្រីត្រីដាណាបានពោពាក្យយ៉ាងរំជួលចិត្តបែបនេះនៅក្នុងករណីឆេះឃ្លាំងស្តុកគ្រាប់ក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3នៃខេត្តកំពង់ស្ពឺសមត្ថកិច្ចគ្រប់គ្រងស្ថានភាពបានហើយដោយសមត្ថកិច្ចជំនាញបានសម្រុកចូលដើម្បីបាញ់ទឹកពន្លត់អគ្គិភ័យដែលកំពុងតែឆាប់ឆេះហើយឈានទៅដល់គ្រប់គ្រងស្ថានភាពឲ្យមានលក្ខណៈប្រក្រតីឡើងវិញនេះបើយោងទៅតាមការឲ្យដឹងពីមន្ត្រីសមត្ថកិច្ចនៅកន្លែងកើតហេតុសមត្ថកិច្ចប្រាប់ក្នុងលក្ខខណ្ឌមិនចេញឈ្មោះបានឲ្យដឹងថានៅម៉ោងប្រហែលជា 4:44 នាទីថ្ងៃទី27ខែមេសាឆ្នាំ2024ស្នូក្របបានស្ងប់ស្ងាត់លែងផ្ទុះសមត្ថកិច្ចជំនាញមានកម្លាំងអាវុធហត្ថនៅក្បាលនិងអង្គភាព711ដែលត្រៀមបង្ការបានសម្រុកចូលទៅចំណុចទីតាំងស្តុកគ្រាប់នោះដើម្បីធ្វើការបាញ់ទឹកសន្ធាប់ឲ្យភ្លើងរលត់ស្របពេលនោះដែរភ្លៀងក៏បានបងអល់ធ្លាក់ហាក់ដូចជាស្រោចស្រពនិងបាញ់ពន្លត់ជាមួយសមត្ថកិច្ចផងដែរទើបបានគ្រប់គ្រងស្ថានភាពបានទន្ទឹមនឹងការគ្រប់គ្រងស្ថានភាពបានប្រភពបានបង្ហើបឲ្យដឹងថាមានមន្ត្រីយោធិនយ៉ាងតិច20នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍នោះខណៈដែលពួកគេកំពុងរៀបចំទុកដាក់គ្រាប់ដែលចល័តមកពីខេត្តកោះកុងនិងប្រជាពលរដ្ឋជិតខាងជាច្រើននាក់រួមទាំងកុមារផងដែរបានរងរបួសហើយកំពុងទទួលការសង្គ្រោះពីក្រុមគ្រូពេទ្យចំនួនអ្នកស្លាប់នេះផងដែរនឹងអាចមានការកើនឡើងបន្ថែមទៀតខណៈដែលសមត្ថកិច្ចគ្រប់គ្រងស្ថានភាពបានទាំងស្រុងនិងស្រាវជ្រាវបន្ថែមពីអ្នកដែលធិតនៅក្បែរកន្លែងកើតហេតុនោះឃ្លាំងផ្ទុកគ្រាប់យុទ្ធភ័ណ្ឌក្នុងទីបញ្ជាការយុទ្ធភូមិភាគទី3ស្ថិតនៅក្នុងភូមិចំការដងសង្កាត់ច្បារមើនក្រុងច្បារមើនខេត្តកំពង់ស្ពឺបានរងការឆាប់ឆេះខណៈគ្រាប់ធុនធំមួយគ្រាប់បានផ្ទុះនិងគ្រាប់ធុនតូចជាច្រើនគ្រាប់ផ្សេងទៀតបានផ្ទុះបន្តបន្ទាប់ដែលហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅវេលាម៉ោងប្រមាណ 2:30 នាទីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024ក្នុងនោះបន្ទាប់ពីបានឃើញហេតុការណ៍ដ៏រន្ធត់បែបនេះលោកស្រីត្រីដាណាដែលជាអ្នកជំនួយដល់ល្បីម្នាក់ក៏បានបង្ហោះសារចូលរួមរំលឹកទុកទៅដល់កម្លាំងទាហានទាំង20នាក់ផងដែរភ្ជាប់ជាមួយនឹងរូបភាពអមជាមួយនឹងសម្ដែងយ៉ាងក្តុកក្តួលលោកស្រីត្រីដាណាបានសរសេររៀបរាប់ថាសូមចូលរួមរំលឹកទុកដល់កម្លាំងទាហានទាំង20នាក់ដែលបានពលីក្នុងបុព្វហេតុបេសកកម្មដឹកជញ្ជូនអាវុធមកខេត្តកំពង់ស្ពឺវាពិតជាក្តីឈឺចាប់សម្រាប់ក្រុមគ្រួសារដែលសាច់ញាតិចាក់ចែងគ្មានថ្ងៃត្រឡប់នាងខ្ញុំសូមរំលឹកទុកសោកនេះផងសូមឧទ្ទិសបួងសួងដល់វិញ្ញាណខន្ធរបស់យុធិនពលីទាំង20រូបឲ្យបានចាប់បដិសន្ធិក្នុងសុគតិភពកំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំក៏សូមជូនពរអ្នករងរបួសទាំងអស់ឲ្យឆាប់បានជាសះស្បើយឡើងវិញ